សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សាទៀតហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តទាំងអស់ដែលមកកាន់ Channel របស់ខ្ញុំ VCL ដែលនិយាយទាក់ទងនឹងព័ត៌មាននិងបញ្ហាសុខភាពផ្សេងៗថ្ងៃនេះខ្ញុំចង់លើកនៅយកនៅវិធានបទមួយដែលយើងទាក់ទងការពីយប់ម្សិលមិញតើយប់ម្សិលមិញមានអីកើតឡើងគឺគេហៅថាចន្ទគ្រាសហេតុអ្វីបានជាមានបាតុភូតចន្ទគ្រាសនេះកើតឡើងតើប្រិយមិត្តដឹងទេឬក៏នៅពេលការរៀននៅវិទ្យាល័យអីមេរៀនពាក់ព័ន្ធនឹងផែនដីវិទ្យាភូមិវិទ្យាអីពេលនោះប្រហែលជាប្រិយមិត្តអាចបាននឹងសិក្សាប៉ុន្តែប្រហែលជាមកដល់ពេលនេះប្រិយមិត្តប្រហែលជាអាចនឹងភ្លេចដោយសារតែយើងមានការរៀនសូត្រច្រើនថ្មីៗនៅមហាវិទ្យាល័យអញ្ចឹងហើយវាអាចមានការភ្លេចភ្លាំងអញ្ចឹងថ្ងៃនេះសូមបកស្រាយឲ្យច្បាស់ថាហេតុអីបានជាមានមូលហេតុចន្ទគ្រាសនឹងកើតឡើងដូចជាការពីយប់មិញផែនដីមានបាតុភូតដ៏កម្រមួយប្រចាំឆ្នាំបានថាមួយឆ្នាំកើតម្ដងគឺគេហៅថាចន្ទគ្រាសដែលមានតែបណ្ដាប្រទេសភាគច្រើននៅទ្វីបអឺរ៉ុបអាហ្វ្រិកអូស្ត្រាលីនិងប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍រួមទាំងកម្ពុជាយើងផងដែរប៉ុន្តែប៉ុណ្ណោះដែលអាចមើលឃើញតទៅនេះនឹងបកស្រាយខ្លះពីមូលហេតុដែលនាំឲ្យមានបាតុភូតចន្ទគ្រាសសម្រាប់អ្នកមិនទាន់បានដឹងដូច្នេះហើយព្រះច័ន្ទធ្វើដំណើរ លើកន្លងផែនដីហើយក្នុងពេលជាមួយគ្នានឹងផែនដីធ្វើដំណើរលើកន្លងជុំវិញព្រះអាទិត្យពេលខ្លះផែនដីរំកិលខ្លួនស្ថិតនៅចន្លោះព្រះអាទិត្យនិងព្រះច័ន្ទហើយពេលដែលហេតុការណ៍នោះកើតឡើងហើយផែនដីនឹងបាំងពន្លឺព្រះអាទិត្យដែលជាធម្មតាពន្លឺនេះត្រូវចំណាំងផ្លាទៅលើព្រះច័ន្ទនិងពន្លឺព្រះអាទិត្យនេះហើយជាមូលហេតុនៃចន្ទគ្រាសបើអ្នកថាចង់ដកគ្នាបញ្យល់ពីបញ្ហាណាព្រះច័ន្ទផែនដីយើងគឺយើងវល់ជុំវិញខ្លួនឯងផងនិងវល់ជុំវិញព្រះអាទិត្យផងដែលវល់ជុំវិញព្រះអាទិត្យនឹងគឺ365ថ្ងៃបានគ្រប់មួយឆ្នាំហើយចំពោះព្រះច័ន្ទវិញគឺនៅក្នុងកន្លងផុសព្រះអាទិត្យផងដែរប៉ុន្តែព្រះច័ន្ទគឺវល់ជុំវិញខ្លួនឯងផងវល់ជុំវិញផែនដីផងនិងវល់ជុំវិញព្រះអាទិត្យផងអញ្ចឹងនៅពេលដែលកំឡុងពេលដែលព្រះច័ន្ទគឺវល់ជុំវិញផែនដីនោះនៅពេលដែលស្របមួយព្រះច័ន្ទវល់មកខាងក្រោយនៃផែនដីហើយផែនដីនៅប្រមុខព្រះច័ន្ទតែឆ្លងកាត់នៅព្រះអាទិត្យអញ្ចឹងហើយពន្លឺព្រះអាទិត្យគឺបាំងនៅពន្លឺព្រះអាទិត្យបានជះទៅផែនដីហើយព្រះច័ន្ទនៅខាងក្រោយអញ្ចឹងដោយសារតែផែនដីយើងនៅក្បែរព្រះអាទិត្យហើយណាមួយកັບចិត្តផងផែនដីយើងគឺធំជាងព្រះច័ន្ទផងដែរអញ្ចឹងគឺផែនដីរបស់យើងគឺបាំងពន្លឺព្រះអាទិត្យចិត្តតែម្ដងអញ្ចឹងហើយបានមានបាតុភូតចន្ទគ្រាសកាលណាមិនថាសមខ្មៅដែលបាំងបច្ច័ន្ទគេហៅរហូចាប់ច័ន្ទហ្នឹងគឺផែនដីយើងគឺជាអ្នកបាំងគឺមានសមោចាស់មកផែនដីទៅលើបច្ច័ន្ទអញ្ចឹងហើយបច្ច័ន្ទគឺអត់មានទទួលបានពលឿនទេហើយពេលនោះផែនព្រះច័ន្ទនឹងកើតទៅជាពណ៌រៀងតែក្រូចបន្តមកនៅពេលដែលបាំងស្លុបគឺបច្ច័ន្ទមានពណ៌ក្រហមឆ្អិនគឺដោយសារតែចាំងនៅពលឿនផ្លាតសងខាងនៃកប់ចិត្តយ៉ាងហើយបានបលឺវាខ្លាចទៅជាពណ៌ក្រហមហើយយ៉ាងទៀតពេលដែលផែនដីបាំងពន្លឺនេះស្រមោលរបស់ផែនដីនឹងជះទៅលើព្រះច័ន្ទនៃបាតុភូតនេះគឺជាហៅថាចន្ទគ្រាសឯងណាហើយបាតុភូតចន្ទគ្រាសអាចកើតមានឡើងនៅពេលព្រះច័ន្ទរះពេញវង្សបំណោះបាតុភូតនេះចែកចេញជា2គេហៅថាចន្ទគ្រាសពេញវង្សនិងចន្ទគ្រាសចំណិតហើយថានៅពេលផែនដីបាំងពាក់កណ្ដាលទៅវាសមមួយចំណិតទេព្រោះផែនដីមូលដែរអញ្ចឹងទៅពេលទៅដូចជាមួយចំណិតអញ្ចឹងទៅពេលបានថាចំពោះចន្ទគ្រាសពេញវង្សកើតនៅពេលព្រះអាទិត្យផែនដីនិងព្រះច័ន្ទស្ថិតនៅកណ្ដាលតែមួយធ្វ
vây bất sông mau là bọc phanh đáy chia thật lớ bệ chăn tiếng sông bần tay mình bật lưu bệ tật khá chăng đo bệ chăn tam bởi dễ bảo giá ca nấy phanh đầy đã thua ấy phanh đầy bắt bóng bần lưu bỏ khiu mùl hai này hai tờ bệ chăn mơ tờ lớ mình bỏ cỏ hòm nơi xa là chăng là bạc đồ bền bỏ phanh đầy chăng tờ lơ cru anh bắt cài để bỏ trong mình phanh đầy chăng hơi vì chăng phát tất tờ dễ bỏ cỏ hòm tờ đập bê chăn kia chấm nát cát miên nó bê đá này này bị chăn cho không sờ máu là bọc phanh đầy không phải tập huấn ấy sờ máu là bọc phanh đầy bằng hai ru cơ điên của ngực khăng từ lớp bị chăn đại bay mốc trong phanh đầy sân than chấm nát để mơ khơi đôi không ru phiệp nó cứ bị phải tập huấn ni ai à sai từ lớp từ tâm khi là viên là bẻ tất bẻ chăn nâng phanh đầy hay bắt đầu phụ chăn kia này cả miền láng này về pi tập bay màu hay giống hay na mùi chăn miền bắt đầu phụ này cả láng chấm nón pi đòn vận tải chăn kia bình bông cầm rò cả miền bầm phật ok chẳng may à miền bắt đầu phụ này cả láng pi đòn tại sao tại cần long pi bẻ chăn từ bẻ tất bẻ chăn từ phan đấy cứ vi riêng khởi chẳng là pe để bị chăn vào trong pan đấy việc đó bây giờ học về ngay đôi pan đấy vào trong mình pan tất đây chẳng mà tha u thọ tha pan đấy vào trong mình pan tất buôn đò mà chồng đó về bị chăn vào trong mình pan đấy tập pi đò đó về chẳng tới cứ bị chăn cứ bị chạm chiềng chẳng là hồi nãy cũng miếng man pi đò chẳng chưa tha về mất năng dù là một hạt đấy man chia nên lớp của phố lộn dân đi miền hạt ca chăn kia thì chỉ lắm mà men bộ alien này màu băng ấy sử dụng dụng lưu bà tất ói men đi cứ để xa tập hạn đây phải dưới nước băng của lưu bà tất đã chạy lưu bà chăn chẳng hãy bản thơ bà chăn dưới ngất bạn chụp bộ phòng mình xong mà chọc hỏi xong chui like comment khẳng kháu nâng subscribe phòng bà sắp mặc quần.